Ben! Oh my God! You hurt me so much! បងនេះបងនេះបងសួរអ្នកគ្នាខ្ញុំបាទប៊ុនលេងហើយខ្ញុំកំពុងនៅក្នុងខេត្តfan meet and greet មួយនៅក្នុងទីរួមខេត្តកំពង់ចាមអូខេឥឡូវយើងមាន fan ស្អាតស្អាតដែរនៅខាងស្ដាំដៃខ្ញុំ Hello Hello ដាក់កាមេរ៉ាមួយនេះអៀនកាមេរ៉ាអូខេហើយយើងមាននៅ fan ប្រុសស្អាតស្អាតនៅខាងឆ្វេងដៃខ្ញុំ Hello ខ្ញុំមក fan ហើយថ្ងៃនេះយើងបាន random យក fan យើង6នាក់ដែលគាត់នឹងមកលេង game ជាមួយយើងឥឡូវកាមេរ៉ាគាត់ចូលក្នុងយើងមាន fan ស្អាតស្អាត3នាក់ប្រហែល3នាក់ឥឡូវយើងនឹងឲ្យគាត់ណែនាំឈ្មោះរបស់គាត់តើអូនឈ្មោះអីគេខ្ញុំឈ្មោះរាសាខ្ញុំឈ្មោះកាកដាខ្ញុំឈ្មោះលីសៀងខ្ញុំសវណ្ណរិទ្ធខ្ញុំទុកហងខ្ញុំឌីអូខេអញ្ចឹងឥឡូវយើងឃើញហើយដែលផុសស្អាតទាំង3ស្អីស្អាតទាំង3នៅហ្នឹងអូខេឥឡូវយើងនិយាយពីលក្ខខណ្ឌហ្គេមរបស់យើងខ្ញុំនឹងសួរសំណួរដែលតាក់ទងពីខ្លួនខ្ញុំហើយឲ្យគាត់3នាក់ក្រុមសិស្សភាសាគ្នាគាត់ក្រុមផលភាសាគ្នាគាត់ណាគេឆ្លើយត្រូវបានច្រើនជាងគេអ្នកហ្នឹងជាអ្នកឈ្នះអូខេហ្នឹងហើយអ្នកឈ្នះគឺជាអ្នកឈ្នះអ្នកចាញ់គឺជាអ្នកចាញ់ចប់អូខេឥឡូវយើងចូលដល់សំណួរទី1តើខ្ញុំកើតថ្ងៃទីម៉ានអត់មានអត់មានបបប្រយងទេអត់ទេអត់ទេអត់ទេនេះគេអេភាសាមួយក្រុមយើង3នាក់អូនអូននេះមើលមើលអូខេឯណៅអូខេតើ1 2 3បើកចម្លើយ31មេសា2000ថ្ងៃទី26អូខេកាំប៉ាត់ទៅខ្ញុំសួរតាំងថ្ងៃទេតែអ្វីដែលធ្វើឲ្យខ្ញុំអន់ចិត្តបំផុតហ្នឹងគឺខុសទាំង2ចង់និយាយថាខែមេសាមានតែថ្ងៃ30ឯអូនខែ1ខែ2ខែ3ខែ4ហើយអូនថ្ងៃដាក់ដល់ថ្ងៃ31ដាក់ទៅអ្នកណាគេណែឲ្យឆ្លើយអូនឯងគិតមិនបានគិតថាថ្ងៃ31អឺតែមុនធ្វើមើល vlog ពីណាគេតែដឹងថាថ្ងៃគុំដល់ថ្ងៃចុងថ្ងៃ31ឯ30ដល់31ដឹងកាលនោះអូអញ្ចឹងមិនអញ្ចឹងខ្ញុំអត់ដឹងថា30ឬក៏31ខ្ញុំដាក់31បណ្ដោយហើយខែ4មានតែ30សង់សួរវិញណាគេណែឲ្យចម្លើយថ្ងៃ26ទាយោបងអត់មានភាសាគ្នាទេ3នាក់យើងហ្នឹងភាសា2នាក់ក្រុមក្រុមហ្នឹងអូខេតោះអញ្ចឹងចម្លើយសំណួរទី1គឺធ្វើឲ្យខ្ញុំអន់ចិត្តមែនតើឥឡូវយើងចូលទៅដល់សំណួរទី2រាប់ឈ្មោះខេត្តដែលខ្ញុំធ្លាប់ទៅឲ្យបាន5យើងភាសាគ្នាយើងម៉ាក់ដឺអូច្រឡំឃើញអូនឯងស្អាតជាងគេអូថនមួយថនមួយមានសង្សារនៅនៅអញ្ចឹងអូនឯងជួយខិតចេញនេះទៀតទៅហ្នឹងហើយកុំឲ្យនៅចិត្តគេពេកវោគេប្រាប់អូនឯងស្លាញ់ស្រីស្លាញ់ផោស្លាញ់ស្រីអូស្លាញ់ស្រីស្មានស្លាញ់ផោឃើញបោះប្រយងឲ្យផោផោលោក5 4 3 2 1 0ឈប់ការសរសេរឥឡូវយើងអានចម្លើយរបស់ខាងស្រីស្រីមុនសៀមរាបកំពង់ចាមបាត់ដំបងមណ្ឌលគិរីបាន4ត្រូវទាំង4តែបានតែ4ឡើងមកមើលខាងបបងម្ដងកំពង់ចាមសៀមរាបមណ្ឌលគិរីកពតក្រុងព្រះសីហនុត្រឹមត្រូវគ្រប់5អូខេចឹងវគ្គនេះខាងប្រុសឈ្នះបាន1ពិន្ទុហៅឲ្យបបងនេះយើង1ហ៊ូចឹងយើងហៅឲ្យស្រីៗគ្នាយើងមួយដែរកុំឲ្យគាត់អន់ចិត្តតែហៅឲ្យគ្នាមួយយេនោះទី3យើងគឺជាសំណួរតាឆ្នាំណាដែលខ្ញុំប្រឡងបាក់ដប3 2 1បញ្ឈប់មកផផបានឆ្លើយថា2017ស្រីស្រីបានឆ្លើយថា2018ចម្លើយនេះបាទសំថតផផមួយ It was at this moment he knew he fucked up ចម្លើយ2017គឺខុសបាទ2018ខ្ញុំប្រឡងថ្ងៃទី2018ថ្ងៃ20សីហា Yes ឥឡូវយើងសួរមួយយើងសួរក្រៅហ្មងតោះតើខ្ញុំប្រឡងទី12បាននិទេសអីអញ្ចឹងយើងសូមបង្ហាញចម្លើយស្រីស្រីមុន C ចម្លើយប្រុសឆ្លើយថា E ចម្លើយនេះគឺជាចម្លើយដែលមិនត្រឹមត្រូវទេចម្លើយត្រឹមត្រូវគឺនិទេសអឺក្នុងកម្មវិធី Cambodian Net Idol by Selcat តើបុរលេងជាប់លេខប៉ុន្មាននៅវគ្គផ្ដាច់ព្រាត់ហៀង4 3 2 1បញ្ឈប់ការសរសេរឥឡូវយើងបង្ហាញចម្លើយបបោះមុនលេខ3ក៏លេខ3ដែរជួយកាន់បន្តិចអូខេបងសួរសិនថាហេតុអីបានគិតថាលេខ3ឃើញមួយឯងចូល top 3អូខេចោលណៃហេតុអីបានគិតថាលេខ3ដែរច្បាស់ហ៎មិនចង់ដែរមើលកម្មវិធីហ្នឹងអត់អត់ធម្មតា
តែអត់ច្បាស់ថាលេខ2លេខ3យេខ្ញុំជាប់លេខ2តើអញ្ចឹងចម្លើយនេះគឺខុសទាំងអស់ផបនៅតែបានពីបន្ទូស្រីស្រីនៅតែបានមកបន្ទូដដែលឥឡូវយើងចូលដល់សំណួរបន្ទាប់វីដេអូចុងក្រោយរបស់ខ្ញុំផុសក្នុង YouTube មានរយៈពេលប៉ុន្មាននាទី3 2 1បញ្ចប់ការសរសេរអូខេឥឡូវយើងបង្ហាញចម្លើយស្រីស្រីគាត់ថា5នាទីចម្លើយផបគឺ10នាទីវីដេអូហ្នឹងខ្ញុំបញ្ជាក់អ្នកនរគ្នាបើតើមិនមើលទេអាចតែមើលបានគឺវីដេអូប៊ុនលេជាមួយដេប្រាប៉ណាំងគ្នា7 second អញ្ចឹងចម្លើយដែលត្រឹមត្រូវគឺ10នាទីបាទផលបាន3បន្ទុកស្រីស្រីនៅតែបាន1បន្ទុកហេតុអីបានគិតតែ5នាទីអត់ដឹងទេបងខ្ញុំអត់តើមិនមើលវីដេអូហ្នឹងផងចប់ខ្ញុំបានមើលបន្តែអត់បានមើលនាទីហងអក្នុងវីដេអូហ្នឹងបងឬក៏ដេប្រាអ្នកឈ្នះអបងដេប្រាបងដេប្រាអូខេសាត់អូខេសួរសិនក្នុងវីដេអូហ្នឹងប៊ុនលេងឬក៏ដេប្រាអ្នកឈ្នះប៊ុនលេងអ្នកឈ្នះប៊ុនលេងអូខេ Fake fan Oh my god You hurt me so much បងអ្នកឈ្នះបងបាន4បន្ទូកាឡាដេប្រាបាន12បន្ទូកាឡាអត់ទេ fan ដេប្រាមិនហ្វែនមិនលេងចឹងមិនថាដេប្រាឈ្នះអូឈីឲ្យប្រមោះមួយលេងរដងអើចាញ់បងដេប្រារហូតត្រូវចាញ់រហូតមែនទុំឈ្នះម្ដងហ្នឹងឯងគេថាខ្ញុំចាញ់ទៀតគិតមើលសំណួរបន្ទាប់សំណួរនេះរៀងប្របានតិចដោយសារខ្ញុំអត់មានចម្លើយតែត្រឹមត្រូវមួយក្នុងចិត្តទេប៉ុន្តែបើសិនណាគេឆ្លើយរៀងត្រូវជាងគេគឺអ្នកហ្នឹងជាអ្នកឈ្នះពេលខ្ញុំប្របាចិត្តតើគិតថាខ្ញុំជួយយកធ្វើជាងគេ5 4មកជួយថតអ្នកប្រាប់វិក្រៅមួយមក4 3 2 1បញ្ឈប់ការសរសេរចម្លើយរបស់ប្រប្រុសគឺ add story រួមច្រៀងលេងហ្គីតាអូណាបងបាក់ចិត្តរួមមកចាញ់ណាមើលណាគេដាក់កថារួមច្រៀងខ្ញុំហ្មងណាគេថាបងរួមច្រៀងពេលបងបាក់ចិត្តបាត់ stress ហ៎អសំនាងល្អដែលគាត់គាត់ថាខ្ញុំទៅលោតទឹកសៃសៃសេថាស្ដាប់បទចម្រៀងបើសុំមើលប្របតិចអូខេអញ្ចឹងផផឆ្លៃក៏ត្រូវសៃសៃឆ្លៃក៏ត្រូវតែដោយសារតែផផឆ្លៃយើងច្រើនអញ្ចឹងប្របនៅតែត្រូវសៃសៃឆ្លៃតែមួយក៏សៃសៃនៅតែត្រូវអញ្ចឹងស្មើគ្នា4បន្ទុក2បន្ទុកចប់អាឡៃសុំអេតថែមមួយសំណួរចុងក្រោយព្រោះខ្ញុំតែងតែអេតស្តូរីទុំតែអេតហ្មងថ្ងៃមុនហ្នឹងឯងសំណួរខ្ញុំសួរថាតើប្រឡងទី12ខ្ញុំធ្លាក់មុខវិជ្ជាអីអូគេហាក់វិជ្ជាដឹងគេហាក់គេហាក់ប្រឡងទី12ខ្ញុំធ្លាក់គេហាក់4 3 2 1បញ្ឈប់ការសរសេរចម្លើយប្រុសគឺឆ្លើយថាជីវៈនិងគណិតចម្លើយស្រីស្រីគឺឆ្លើយថាគីមីវិជ្ជាចម្លើយដែលត្រឹមត្រូវនោះគឺគណិតវិទ្យាចម្លើយអាគីមីវិទ្យាចម្លើយអាគីមីវិទ្យាខ្ញុំគាត់តែខ្ញុំធ្លាក់តែខ្ញុំជាប់ខ្ញុំក៏មានរូបចង់ងាប់ខ្ញុំធ្លាក់រូបតែជាប់គីមីអត់យល់ចង់មកចាប់គឺខាងប្របបាន5បន្ទុកឯខាងស្រីស្រីបាន2បន្ទុកអញ្ចឹងចែកជំនះបានទៅលើអូខេអញ្ចឹងអ្នកឈ្នះក្នុងវីដេអូនេះគឺជាអ្នកឈ្នះហើយអ្នកចាញ់នៅក្នុងវីដេអូនេះគឺជាអ្នកចាញ់បាទថតមុខអ្នកចាញ់បន្តិចបាទអូខេអញ្ចឹងជាចុងក្រោយយើងមានអត់មានអីច្រើនទេយើងចង់ឲ្យគាត់ផ្ដាំផ្ញើម្នាក់មួយម៉ាត់ចង់និយាយចំពោះបងក៏បានចំពោះអ្នកណាក៏បានឬក៏ក្នុងវីដេអូហ្នឹងតោះអជុំប៉ឲ្យបងបន្លែងហើយបងដែលប្រាស្រាញ់គ្នារហូតអូអរគុណអរគុណចង់ឲ្យបងបងលេងមកខែកំពង់ចាមរហូតអាសាមកអីចឹងហើយជូនពរឲ្យបងមកលេងនៅបងដេប្រាស្អឺខ្លាញ់គ្នាដល់ចាស់អូជូនពរឲ្យអឺជូនពរឲ្យអឺជូនពរឲ្យអឺអឺ1 2 3អត់ដឹងនិយាយអីអត់ដឹងនិយាយអីផងសំបីខ្ញុំកើតថ្ងៃណាថ្ងៃ31អូចាំមិនមិនជួយគិតគ្នាអូយើងមកផកំហោចយើងម្ដងមកកាមេរ៉ាសុំជួយខិតមកចាប់មុខប្រខោទី1មានពីអីចង់ផ្ដែផ្ដាំទៅដល់ខ្ញុំឬក៏ fan របស់ខ្ញុំឬក៏សង្សាររបស់ខ្ញុំឬក៏អ្នកម្ដាយរបស់ខ្ញុំឪពុករបស់ខ្ញុំបាទបាទបាទសឹងចង់និយាយហើយបើឡែអចង់និយាយថាទៅលេតជួនប៉ោយបងអាជួនប៉ោយបងម្លេងមិនសុខភាពអស់ហ្នឹងម្លេង
កំពង់ចាមម្ដងទៀតអូខេអត់មានជួនពោអត់មានផ្ទះនៅកំពង់ចាមអីមកនឹងដល់បណ្ដោយហេអូខេមកផោផោផោកំហូចតាមមុខនឹងដល់ស្រីច្រើនមកមានសក្សាមកនេះអីសួរសិនបាក់ឆ្លើយហេតុអីបានបាក់ឆ្លើយចឹងអត់ផោបាត់អស់អីចឹងមកតើអ្នកចឹងអឺឆ្លប់ឆ្លប់តើគេធ្វើឲ្យខូចចិត្តមកអ្នកអត់ដែលមានផងបងចោះគេធ្វើឲ្យគេខូចអូធ្លាប់តែធ្វើឲ្យគេខូចចិត្តផ្លេចធ្វើឲ្យគេខូចចិត្តម៉ាក់នេះអត់មានអត់មានទេហ៎អាមានសង្សារមែនបាទប្រាក់កុំប្រាក់ថាអត់មានសង្សារបោកបោកអូខេមកឥឡូវកុំឲ្យខាត់គេពេលតាឥឡូវឲ្យគេនិយាយហ្មងមានពី5ឆ្នាំបាទអាឈប់ចិត្តបន្តិចផងបងអាជូនប៉ឲ្យបងឯង2 hours later ជួយប្អូនថ្ងៃមានសុខភាពល្អនិងជោគជ័យក្នុងជីវិតអូអរគុណអូខេតាសូមប្រោះកំហូចតែមុខគួរឲ្យស្រឡាញ់ហើយមើលទៅមិនមែនជា primary ប៉ុន្តែជា secondary គាត់មានសង្សារមកនេះហើយប៉ុន្តែមានអូខេអូអត់ចេះញ៉ៃស្អីមែនមែនបាទអូខេចាំហៀនតិចនិចពីនេះអូខេតាមកឆ្លើយមកជូនពរឲ្យបងឯងសុខភាពល្អមានគេគ្រប់គ្រងច្រើនទាំងវិស័យ YouTube និង Facebook អូទាំងវិស័យ YouTube និង Facebook អូឆ្លើយបានល្អហើយអរគុណច្រើនតាមណាទស្សនាវីដេអូនេះតាមពីដើមរហូតដល់ចប់បើសិនជាជឿវីដេអូរបស់ប៊ុនលេងកុំភ្លេចចុច like មួយផងហើយបើសិនចង់តាមណាទៅទៀតកុំភ្លេចចុច subscribe ដាក់កណ្ដឹងមួយហើយបើសិនចង់ទស្សនាវីដេអូទៅទៀតគឺមើលខាងនេះបានអូខ្ញុំភ្លេចប្រាប់ថ្ងៃស្អែកនៅកំពង់ចាមហ្នឹងគឺមានកម្មវិធីមួយឈ្មោះថា Super Data ដែរថ្ងៃ28ហ្នឹងតែម្ដងអាចមកចូលរួមបានអ្នកដែលនៅកំពង់ចាមបាទវីដេអូនេះចេញស្អែកទេប្រាប់ថាថ្ងៃហ្នឹងមិនដឹងហីបាយបាយជួបគ្នាក្នុងវីដេអូក្រោយទៀត Yes bye bye ปั๊ม